بسم الله الرحمن الرحيم الحمد لله رب العالمين المنفرد بالبقاء والدوام وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនតៅហេតរបស់យើងថ្ងៃនេះខ្ញុំសូមអានសៀវភៅហ្វាតហ៊ុលមាយីតលីシャរហ៍លគីតាបតៅហេតដែលជាមេរៀនពាក់ព័ន្ធទៅនឹងគោលជំនឿពោលគឺតៅហេតចំពោះអល់ឡោះស៊ុបហានវ៉ាតាឡាយើងដឹងហើយថាតៅហេតគឺការដែលយើងត្រូវធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះតែមួយទៅទួស្គាល់អល់ឡោះហូស៊ុបហានវ៉ាតាឡាតែមួយអញ្ចឹងវាមានសារៈសំខាន់ណាស់ព្រោះយើងឃើញហើយថាការដាក់វ៉ះរបស់នបីយើងមូហាំម៉ាត់សុសឡាំនៅលើទឹកដីមក្កា13ឆ្នាំគឺសំខាន់ទៅលើតៅហេតនេះឯងមានន័យថាកែប្រែពពួកមូស្រីគីនអារ៉ាប់ពីការយកអ្នកផ្សេងក្រៅពីអល់ឡោះជាម្ចាស់ឲ្យបោះបង់ចោលហើយមកទទួលស្គាល់អល់ឡោះជាម្ចាស់តែមួយអញ្ចឹងរយៈពេល13ឆ្នាំនេះគឺជាការលំបាកណាស់សម្រាប់ជំហានដំបូងនៃការដាក់វ៉ះរបស់នបីយើងមូហាំម៉ាត់សុលឡាឡាំព្រោះការកែជំនឿពីជំនឿដែលដិតដាមនៅក្នុងដួងចិត្តរបស់ពួកគេហើយឲ្យបោះបង់ហើយវាជាជំនឿអតីតកាលដ៏យូរលង់មកហើយនោះដល់ពេលនបីយើងមូហាំម៉ាត់សុលឡាឡាំកើតជារ៉ាសូលត្រូវបានអល់ឡោះតែងតាំងជារ៉ាសូលហើយលោកមានភារកិច្ចក្នុងការដាក់វ៉ះពួកគេឲ្យបោះបង់នូវជំនឿខុសឆ្គងនេះដែលវាជាបទបញ្ជារបស់អល់ឡោះជាម្ចាស់អញ្ចឹងធ្វើឲ្យពពួកមូស្រីគីនអារ៉ាប់ជំហានដំបូងគឺមិនទៅហ៊ានទទួលយកទេព្រោះគាត់ចាត់ទុកថាវាជារឿងមួយចម្លែកនៅអ្វីដែលគាត់ធ្លាប់អនុវត្តធ្លាប់ប្រតិបត្តិតាំងពីដូនតាគាត់មកចឹងនិយាយជារួមមកវិញថាតកតទៅនឹងបញ្ហាជំនឿនេះគឺលំបាកសម្រាប់បុគ្គលម្នាក់ម្នាក់ប្រសិនបើគាត់មិនលះបង់នៅអ្វីដែលគាត់ធ្វើខុសហើយប្រកាន់យកការត្រូវនោះទេហើយក៏វាជាការលំបាកសម្រាប់គាត់ក្នុងការពិចារណាព្រោះអ្វីដែលគាត់បានធ្វើវាទៅជាទម្លាប់មួយហើយឬក៏អ្វីដែលជាជំនឿរបស់គាត់វាទៅជាទម្លាប់មួយហើយដូច្នេះទៀមទីឲ្យគាត់ខ្លួនឯងជាអ្នកដែលត្រូវពិនិត្យមើលថាតើទង្វើដែលគាត់ធ្វើនេះវាស្របទៅតាមច្បាប់ឧទាហរណ៍ថាទង្វើដែលធ្វើនៅក្នុងសាសនាឥស្លាមឬក៏គោលជំនឿដែលគាត់ជឿនៅក្នុងសាសនាឥស្លាមនេះតើមានបញ្ជាក់នៅក្នុងភ័ស្តុតាងឬក៏មិនមានណាបើសិនជាបុគ្គលនោះគាត់ចេះពិចារណាដូច្នេះគាត់នឹងអាចបោះបង់ចោលនៅប្រការដែលគាត់គិតខុសពិចារណាខុសឬក៏គាត់មានជំនឿខុសដូច្នេះហើយបានជាការនិពន្ធរបស់ឧឡាម៉ាគឺច្រើនណាស់ជុំវិញបញ្ហាកែជំនឿរបស់មនុស្សដោយទាញយកអំណះអំណាងពីបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាក៏ដូចជាប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សុលឡាឡោះអាឡៃសាឡាំផងដែរដូចជានៅក្នុងគីតាបអាល់ហ្វាតហ៊ុលមាយីតលីシャរហ៍គីតាបអត់តៅហ៊ីតនេះគឺជំពូកទី1គឺអ្នកនិពន្ធបានលើកឡើងថាដាក់ចំណងជើងក្នុងមេរៀនទី1របស់គាត់ថាបាយានហ្វោឌលីតៅហ៊ីតវ៉ាម៉ាយូកាហ្វីរូមីនាស៊ូនូបមានន័យថាការបញ្ជាក់ការបង្ហាញអំពីអដមភាពតៅហ៊ីតហើយនឹងប្រការដែលនាំឲ្យលុបបំបាត់
នៅបាបកម្មដែលបុគ្គលនោះបានសាងអញ្ចឹងវាជាចំណងជើងមួយដែលគ្របដណ្ដប់ទៅលើការកែតម្រង់នៃការជំនឿខុសរបស់បុគ្គលម្នាក់ម្នាក់អ្នកនិពន្ធបានលើកឡើងនៅក្នុងជំពូកនេះឬក្នុងមេរៀននេះនៅបន្ទូលរបស់អល់ឡោះហូស៊ុបហានតាឡាដែលអល់ឡោះបានមានបន្ទូលថាបិស្មិលឡាហ៍រ៉ហ្មានឌីរ៉ាហ៊ីមអល់ឡាហ្ស៊ីណាអាមានូវលំយលប៊ីស៊ូអ៊ីម៉ានហ៊ុមប៊ីស៊ុលមិនអ៊ូឡាអ៊ីកាឡាហ៊ុមុលអំនវហ៊ុមមុះតាឌូននៅក្នុងសូរ៉ាអ៊ុលអានអាមអាយ៉ាទី82មានន័យថាអ្នកដែលមានជំនឿអ្នកដែលមានអ៊ីម៉ានវលំយលប៊ីស៊ូអ៊ីម៉ានហ៊ុមប៊ីស៊ុលមិនគឺពួកគេមិនធ្វើមិនយកអ៊ីម៉ានរបស់ពួកគេនេះមកលីឡំជាមួយនឹងប្រការសិរិកនៅអល់ឡោះអាសុលគឺប្រការសិរិកនៅអល់ឡោះជាម្ចាស់ឡើយហើយពួកគេអ៊ូឡាអ៊ីកាឡាហ៊ុមុលអំនុវហ៊ុមមុះតាឌូនហើយពួកគេគឺជាអ្នកដែលទទួលបាននៅសុខសន្តិភាពទទួលបាននៅសេចក្តីសុខហើយវហ៊ុមមុះតាឌូនហើយពួកគេគឺជាអ្នកដែលទទួលបាននៅការចងអល់បង្ហាញផងដែរជានៅក្នុងអត្តន័យនៃអាយត្តិនេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាសំខាន់ណាស់អ្នកដែលមានជំនឿហើយគាត់ច្បាស់ដោយមិនយកជំនឿរបស់គាត់នេះទៅលាយឡំជាមួយនឹងប្រការសិរិកទេពីព្រោះថាអ៊ីម៉ានហើយនឹងសិរិកនេះមិនអាចចូលគ្នាបានទេពីនេះគឺដាច់ដោយឡែកបើសិនជាអ្នកនោះជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះគឺត្រូវតែបោះបង់ប្រការសិរិកហើយប្រកិនប្រសិនបើបុគ្គលនោះសិរិកនៅអល់ឡោះអល់ឡោះមិនផ្ដល់ឲ្យទេរាល់ការធ្វើរបស់គាត់ដែលលាយឡំជាមួយនឹងប្រការសិរិករាល់ការធ្វើនេះមានន័យថាទង្វើទាំងឡាយណាដែលអ៊ីស្លាមបង្កប់ប្រើគាត់ធ្វើអានឹងផងហើយគាត់លីឡំជាមួយនឹងប្រការសិរិកផងគឺអល់ឡោះជាម្ចាស់អត់ប្រោតផលឲ្យទៅតាមអ្វីដែលគាត់បានធ្វើទៅបាត់បញ្ជារបស់អល់ឡោះទេអញ្ចឹងមានន័យថាពីរនេះមិនអាចចូលគ្នាបានទេហើយប្រសិនបើអ្នកនោះមានអ៊ីម៉ានប្រកបជំនឿពិតប្រកបចំពោះអល់ឡោះជាម្ចាស់អត់មានលីឡំជាមួយនឹងប្រការសិរិកទេគឺគេខិតនៅក្នុងចង្កោមអ្នកដែលទទួលបាននឹងការនៅសេចក្តីសុខសុខសន្តិភាពហើយពួកគេទទួលបានការចងល់បង្ហាញពីអល់ឡោះហ៊ូស៊ុបហានតាឡាអញ្ចឹងនេះគឺជាឧត្តមភាពនៃការមានអ៊ីម៉ានឧត្តមភាពនៃតៅហ៊ីតចំពោះអល់ឡោះហ៊ូស៊ុបហានវតាឡាដោយដែលអ៊ីប៊ូនូកាស៊ីររ៉ហ៊ីម៉ាហ៊ុលឡោះលោកបានបកស្រាយនៅក្នុងអាយ៉ាត់នេះថាអ៊ូឡាអ៊ីកាលឡាហ៊ីនអខ្លាសុលអ៊ីបាដាតលីឡាហ៊ីវ៉ះដាវ៉លំយូស្រីគូប៊ីហ៊ីសៃអាហ៊ូមុលអាមីនូនយោមលគីយ៉ាមាអល់មុះតាឌូនហ្វីឌុនយ៉ាវ៉លអាខីរ៉ាមានន័យថាអ្នកដែលអល់ឡោះបញ្ជាក់នៅក្នុងអាយ៉ាត់នេះគឺអ្នកដែលមានជំនឿនេះគឺជាអ្នកដែលបានអ៊ីខ្លាសមានន័យថាគាត់ជំរះសម្អាតចិត្តរបស់គាត់ណាជំរះសម្អាតអ៊ីបាដាតរបស់គាត់តែត្រូវតែធ្វើតែចំពោះអល់ឡោះតែមួយមានន័យថាអ៊ីបាដាតរបស់គាត់គាត់តម្រង់ទៅរកតែអល់ឡោះតែមួយដោយមិនងាកទៅរកធ្វើចំពោះអល់ឡោះផងទៅមើលអ្នកផ្សេងផងឬក៏អ៊ីបាដាតរបស់គាត់ទៅរកអ្នកផ្សេងក្រៅពីអល់ឡោះគឺអត់ទេទៅរកតែអល់ឡោះហ៊ូស៊ុបហានតាឡាតែមួយហើយពួកគេមិនសិរិកនឹងអល់ឡោះនៅប្រការណាមួយទេនៃមិនសិរិកអល់ឡោះមានន័យថាមិនចាត់ទុកអ្វីផ្សេងក្រៅពីអល់ឡោះខ្លាំងដោយអល់ឡោះទេនេះគឺមានតែអល់ឡោះតែមួយគត់អញ្ចឹងអ្នកនោះយ៉ាងម៉េចគឺអ្នកនោះហើយជាអ្នកដែលមានជំនឿអាមីនូនមានន័យថាអ្នកដែលទទួលបាននៅសុខសวัสดิភាពនៅថ្ងៃគីយ៉ាម៉ាត់ទៅរួចផុតអំពីបលារួចផុតអំពីតណ្ហកម្មរបស់អល់ឡោះហ៊ូស៊ុបហានតាឡាអល់មុះតាឌូនហ្វីឌុនយ៉ាវ៉លអាខិរ៉ាហើយគាត់ទទួលបាននឹងការចងអល់បង្ហាញពីអល់ឡោះហ៊ូស៊ុបហានតាឡាទាំងនៅលោកីនេះហើយនឹងថ្ងៃបរលោកនេះគឺជាការបកស្រាយរបស់អ៊ីបនុកាទៀតទៅលើអាយ៉ាតកូរ៉ានដែលអល់ឡោះហ៊ូស៊ុបហានតាឡាបានបញ្ជាក់អំបញ្ញមិញនេះឯង
សៃខុលអ៊ីស្លាមអ៊ីប៊្នុតៃមៀះលោកបានលើកឡើងមកបញ្ជាក់ថាមនុស្សមានការយល់ច្រឡំឬក៏មនុស្សស្ថិតនៅក្នុងការស្មានមាននៅក្នុងការគិតថាអាហ្សុលអាហ្សុលុមអាហ្សុលកាលនេះនៅក្នុងអាយ៉ាត់នេះគឺសំដៅទៅលើហ្សុលខ្ញុំរបស់អល់ឡោះគាត់ធ្វើសលឹមដោយខ្លួនឯងចេះនេះគឺការបកស្រាយរបស់សៃខុលអ៊ីស្លាមតែចង់និយាយថាមនុស្សតែងតែយល់ច្រឡំថាការសលឹមនៅកន្លែងនេះគឺសលឹមមនុស្សធ្វើសលឹមទៅលើខ្លួនឯងព្រោះសលឹមមាន3ប្រភេទទី1ពាក្យថាសលឹមនេះមានន័យវាសិរិកនៅអល់ឡោះទី2សលឹមរបស់ខ្ញុំអល់ឡោះគឺសលឹមទៅលើអ្នកដតីបំពេញទៅលើអ្នកដតីអាមួយទៀតប្រភេទទី3គឺសលឹមដោយខ្លួនឯងមានន័យថាខ្លួនឯងមិនបានធ្វើនៅអ្វីដែលអល់ឡោះបង្កប់ប្រើអានេះគឺចាត់ទុកថាសលឹមហ៎ឬក៏គាត់កំណាញ់ឬក៏គាត់មានចិត្តរបស់គាត់ចង់បានហួសហេតុអានេះគេឲ្យឈ្មោះថាសលឹមហ៎មានន័យគាត់បំពេញទៅលើច្បាប់ដែលច្បាប់កំណត់ត្រឹមណាគឺគាត់ធ្វើលើអញ្ចឹងមនុស្សភាគច្រើនសម្ដីរបស់សៃខុលអ៊ីស្លាមយំតៃគាត់ចង់និយាយថាមនុស្សតែងតែយល់ថាសម្ដីរបស់អល់ឡោះថាសលឹមកន្លែងនេះគឺសលឹមប្រភេទទី3ដែលមនុស្សសលឹមនៅខ្លួនឯងក៏ប៉ុន្តែលោកបានចាត់បានបន្តទៀតថាវ៉ាអានហូឡាអមណាវ៉ាឡាអ៊ីហ្តាដាអ៊ីឡាលីម៉ាន់ឡាំយ៉ាហ្សលាមនាហ្វសាមានន័យថាមិនចាត់ទុកថាបុគ្គលនោះជាអ្នកដែលទទួលបាននៅសុខសន្តិភាពសេចក្តីសុខបានទេឬក៏មិនទទួលបាននៅការចង្អុលបានហាញបានទេលុះត្រាតែបុគ្គលនោះមិនសលឹមនៅខ្លួនឯងមានបំពេញលើខ្លួនឯងអានេះគឺជាអ្វីដែលមនុស្សយល់ច្រឡំថាអាយ៉ាត់ហ្នឹងវាចូលក្នុងអត្តន័យហ្នឹងប៉ុន្តែលោកបានបន្តទៀតថាមានន័យថាសៃខុលអ៊ីស្លាមអ៊ីបតៃលោកបានបន្តទៀតថាហ្វាបៃយ៉ានាលាហ៊ុមុននាប៊ីយូសលឡាមាដលឡាហ៊ុមាដលហ៊ុមអាឡាអានស៊ីរកាហ្សុលមុនហ្វីគីតាបិលឡាហើយតែធាតពិតគឺនាប៊ីយើងមូហាំម៉ាត់សុសឡាមលោកបានបញ្ជាក់ប្រាប់ហើយថាបញ្ជាក់បង្ហាញប្រាប់ពួកគេប្រាប់មនុស្សទាំងអស់ថាពាក្យថាសិរិកនេះគឺហ្សលឹមមានន័យថាហ្សលឹមនៅក្នុងអត្តន័យរបស់អល់ឡោះជាម្ចាស់នេះគឺម៉ាណាវេសិរិកមិនមែនមានន័យថាហ្សលឹមត្រឹមខ្លួនប្រាណរបស់យើងបំពេញទៅលើច្បាប់ហៅថាហ្សលឹមមិនសិរិកនៅអល់ឡោះហៅថាហ្សលឹមនោះទេគឺហ្សលឹមលុះត្រាតែអ្នកនឹងសិរិកនៅអល់ឡោះជាម្ចាស់ហើយសៃខុលអ៊ីស្លាមអ៊ីប៊្នុតៃមៀះលោកបានបន្តទៀតថាហើយការសេចក្តីសុខសេមខ្សាន្តឬក៏សុខសុវត្ថិភាពឬក៏ការចង្អុលបង្ហាញពីអល់ឡោះជាម្ចាស់នឹងមិនបានទៅដល់ទេលុះត្រាតែបុគ្គលនោះជាអ្នកដែលមិនយកអ៊ីម៉ានរបស់គាត់នោះលាយឡំជាមួយនឹងប្រកាសជឿនឹងអល់ឡោះជាម្ចាស់អញ្ចឹងម៉ាណាកាលៃអាយ៉ាត់កូរ៉ាននេះសំដៅទៅលើថាសិរិកគឺសិរិកធំមិនមែនមានន័យថាការបំពានទៅលើច្បាប់ដោយសារការរបស់បុគ្គលនោះទេអញ្ចឹងប្រសិនបើគាត់មិនលាយឡំអ៊ីម៉ានរបស់គាត់ទៅនឹងប្រកាសសិរិកធំទេនោះគឺគាត់ថិតនៅក្នុងចង្កោមអ្នកដែលទទួលបាននៅសេចក្តីសុខសន្តិភាពហើយនឹងការចង្អុលបង្ហាញពីអល់ឡោះហ៊ូសុបហានវតាឡាត្រង់នឹងហើយបានជាអ្នកដែលសារ៉ះហាទេនេះអ្នកដែលសារ៉ះគីតាបនេះគាត់លើកឡើងនៅសម្ដីរបស់អាប់ឌុលឡោះរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថានៅពេលដែលអល់ឡោះជាម្ចាស់បានបញ្ចុះអាយត់នេះគឺអាយ៉ាត់ដែលថាអល់ឡាឌីណាអាមនុវលំយ៉លប៊ីស៊ូអ៊ីម៉ានហុំប៊ីซุลមីននេះគុលណាពួកយើងដែលជាសាហាបនេះបានសួររ៉ាស៊ូលឡោះថាយ៉ារ៉ាស៊ូលឡោះអោរ៉ាស៊ូលឡោះអៃយូណាឡាយ៉ាហ្សលីមនាហ្វសាតើក្នុងចំណោមពួកយើងមួយណាដែលវាអត់ហ្សលឹមខ្លួនឯងមានតែបំពេញនៅខ្លួនឯងមានតែថាមិនមានកំហុសសោះនោះយ៉ារ៉ាស៊ូលឡោះក៏ឡារ៉ាស៊ូលឡោះបានឆ្លើយថាឡៃសកាម៉ាតាកូលូនវាមិនដូចអ្វីដែលអ្នកឯងគិតនោះទេណាlam yalbisu imanahum bi zulmin ay bi shirkin
មានន័យថាពាក្យថាអ្នកដែលមានជំនឿគឺជាអ្នកដែលមិនយកអ៊ីម៉ានរបស់គាត់លោកឡំជាមួយនឹងហ្សាឡឹមកន្លែងនេះម៉ាណាហ្សាឡឹមនេះគឺសេរិកមិនមែនមានន័យថាហ្សាឡឹមនេះគឺបាបកម្មតូចតាចនោះទេអាវឡំតស្មៅអ៊ីឡាកោលីលុកម៉ានលីប៊ីនីហ៊តើពួកអ្នកទាំងអស់គ្នានប៊ីបាននិយាយទៅកាន់សាហាបាត់របស់លោកដែលមានចម្ងល់ថាតើពួកអ្នកទាំងអស់គ្នាមិនបានស្ដាប់សម្ដីរបស់លុកម៉ានរយលុនសាលេះម្នាក់ឈ្មោះលុកម៉ានដែលអល់ឡោះបានបញ្ជាក់នៅក្នុងកូរអានដែលលុកម៉ានបាននិយាយទៅកាន់កូនប្រុសរបស់គាត់ថាយ៉ាប៊ូណៃឡាទុស្រីកប៊ីឡាអ៊ីនស៊ីរកាឡាហ្ស៊ុលមុនអាស៊ីមមានន័យថាឲ្យកូនជាទីស្រឡាញ់កូនមិនត្រូវសេរិកនៅអល់ឡោះជាម្ចាស់ដាច់ខាតពីព្រោះថាការសេរិកនោះគឺជាបាបកម្មមួយធំណាស់ម៉ាណាសេរិកកាលនេះគឺសេរិកធំគឺទូសាធំមិនមែនចូលទៅក្នុងទូសតូចតាចដែលស្ថិតនៅក្នុងការសលឹមបំពេញដល់ខ្លួនយើងដូចជាកំណាញ់ដូចលើកឡើងខាងដើមកំណាញ់ទៅមិនបំពេញកតាបកិច្ចឲ្យបានគ្រប់ជ្រុងជ្រោយអានេះគេចាត់ទុកថាជាការសលឹមដល់ខ្លួនដល់ខ្លួនឯងផងដែរអញ្ចឹងនេះគឺការអំណះអំណាងរបស់អ្នកនិពន្ធលើកឡើងនៅអាយត្តិកូរអានទី1នេះនៅក្នុងវេបរបស់គាត់ដែលនិយាយអំពីអធម្មភាពរបស់តោហេតហើយនឹងអ្វីដែលនាំឲ្យលុបលាងនៅកំហុសនេះគឺចង់សំដៅទៅលើថាប្រសិនបើបុគ្គលនោះគាត់មានអ៊ីម៉ានប្រកបគាត់មានអ៊ីម៉ានមានគាត់មានតោហេតចំពោះអល់ឡោះប្រកបហើយនោះហើយគាត់មិនលីលំនឹងប្រការសេរិកទេនោះគាត់គឺជាបុគ្គលដែលនឹងត្រូវចូលសួគ៌របស់អល់ឡោះជាម្ចាស់តាមរូបភាពណាមួយគឺអល់ឡោះនឹងឲ្យចូលប៉ុន្តែយើងនឹងបញ្ជាក់អំពីការលើកឡើងរបស់អ៊ុលម៉ាអ្នកនិពន្ធជុំវិញបញ្ហាថាតើកម្រិតនៃការចូលសួគ៌របស់អល់ឡោះរបស់បុគ្គលដែលមានអ៊ីម៉ាននៅក្នុងខ្លួននោះគឺចូលដោយគ្មានការគិតគូរឬក៏ត្រឹមកម្រិតណាអ៊ីនសាអល់ឡោះគឺគាត់នឹងលើកឡើងគឺអ្នកនិពន្ធនឹងលើកឡើងនៅក្នុងអំណះអំណាងផ្សេងទៀតនៅក្នុងជំពូកនេះដដែលហើយយើងនឹងជួបគ្នានៅមេរៀនក្រោយអ៊ីនសាអល់ឡោះហាសវ៉ាសលឡោះណាប៊ីយីណាមូហាំម៉ាឌីវ៉ាអាលាអាលីវ៉ាសាប៊ីជម៉ាអ៊ីនអស្សាឡាមូអាឡៃគុមរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ